ផ្លែស្វាយនៅស្រុកខ្មែរយើងអាចច្នៃយកមកធ្វើម្ហូបធ្វើនំធ្វើបង្អែមឬក៏ធ្វើទឹកភេសជ្ជៈបានច្រើនមុខមែនទែនបើរាប់ត្រួសទៅខ្ញុំបានយកស្វាយខ្ចីហ្នឹងមកធ្វើញោមលាយជាមួយនឹងសាច់ជ្រូក3ជាន់ធ្វើដំណាប់ស្វាយចំណិតតូចធ្វើដំណាប់ស្វាយចំណិតធំហើយស្ងួតហើយខ្ញុំក៏ធ្លាប់យកស្វាយទុំហ្នឹងមកលាយជាមួយនឹងសារាយខ្ទិះដូងលើកនេះគឺខ្ញុំនឹងបង្ហាញជូនបងប្អូនពីរបៀបធ្វើទឹកក្លុកស្វាយវិញម្ដងទឹកក្លុកស្វាយនេះគឺមានរសជាតិឆ្ងាញ់ខ្លាំងណាស់បងប្អូនអាចសាកធ្វើបានហើយចំណាយពេលតាមមួយផ្លែតគឺបានញ៉ាំហើយតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើទឹកក្រឡុកស្វាយទុំជាដំបូងហ្នឹងគឺយើងត្រូវយកស្វាយទុំហ្នឹងមកចិតសម្បកចេញឲ្យស្អាតបងប្អូនចង់ប្រើស្វាយប្រភេទអ្វីក៏បានដែរគ្រាន់តែស្វាយកែវល្មៀននេះវាសម្បូរហើយធូរថ្លៃនៅស្រុកយើងស្វាយនេះគឺមានតម្លៃធូរថ្លៃមែនក៏ប៉ុន្តែបើសិនជាយើងយកវាមកច្នៃធ្វើជានំធ្វើជាដំណាប់ឬមួយក៏ធ្វើជាទឹកភេសជ្ជៈនេះគឺមានតម្លៃថ្លៃវិញចាចិតសម្បករួចរាល់ហើយយើងនឹងយកដុំស្វាយទាំងអស់ហ្នឹងមកកាត់ជាដុំតូចនៅក្នុងការធ្វើទឹកក្រឡុកស្វាយនេះគឺខ្ញុំអត់ប្រើទឹកដោះគោទេគឺខ្ញុំប្រើទឹកឃ្មុំចំនួន1កែវនេះដែលមានចំណុះ50មីលីលីត្ររួចហើយខ្ញុំប្រើយ៉ាអ៊ូចំនួន1កំប៉ុងខ្ញុំមាន2ម៉ាកបងប្អូនចង់ប្រើម៉ាកណាក៏បានដែរអត់រើសទេនេះគ្រាន់តែខ្ញុំចង់បង្ហាញជូនបងប្អូនខ្ញុំប្រើ1កំប៉ុងនេះដូចគ្នាដូចនេះមុននឹងយើងចាប់ផ្ដើមក្រឡុកហ្នឹងគឺយើងត្រូវចាក់យ៉ាអ៊ូចូលទៅក្នុងម៉ាស៊ីននឹងមុនគេក្រោយមកគឺជាស្វាយទុំចំនួន250ក្រាមឬក៏ស្មើ2ខាំកន្លះជាចុងក្រោយគឺជាទឹកឃ្មុំរួចហើយបងប្អូនអាចចាប់ផ្ដើមក្រឡុកស្វាយនឹងទៅរហូតដល់វាម៉ត់ខ្លាំងមែនតែម្ដងចាស់វិធីធ្វើទឹកក្រឡុកស្វាយគឺមានតែប៉ុណ្្នឹងទេគឺងាយស្រួលមែនតែនបងប្អូនអាចយកវាទៅដាក់នៅក្នុងទូទឹកកកដើម្បីវាត្រជាក់សិនគឺកាន់តែឆ្ងាញ់អញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូជាចុងក្រោយក៏សូមឲ្យបងប្អូនជួយ like និង share វីដេអូនេះឲ្យបានច្រើនផងនិងកុំភ្លេច subscribe នៅក្នុង YouTube channel របស់ខ្ញុំដែលមានឈ្មោះថា Somar Fan និងសូមឲ្យបងប្អូនជួយ like និង follow Facebook page របស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បង្អែមបន្តទៀតអរគុណច្រើនជម្រាបលា